កាយឆ្មក់យកស្រុកលោឆា បន្ទាប់ពីសុភ័ណ្ឌភាពយីហៃហើយមកស៊ឺយីតាន់បានផ្ញើមនុស្សម្នាក់មកនាំទ័ពរំដោះដើម្បីធានាក្នុងការធ្វើដំណើររបស់ទ័ពរំដោះដោយសុវត្ថិភាពឆ្ពោះទៅកាន់ទន្លេតាទូក្រុមដាវកំណត់ថ្មីត្រូវបានបញ្ជាឲ្យទៅសហការជាមួយទ័ពជួរមុខក្រោមការណែនាំរបស់ជនជាតិជី ពួកយើងសម្រាប់ទីនេះសិនលោកតាជន់គ្រប់គ្នាឃ្លានហើយធ្វើម្ហូបទៅដើម្បីឲ្យសមត្ថមិត្តយើងហូប បាទលោកមី មិនចាញ់ត្រូវអស់មក បាទលោកនេះអាហ្វេតើយើង អាបូពេលណាទៅយើងទៅដល់ក្រុងលូឆា ថ្ងៃស្អែកព្រឹងនឹងទៅដល់ហើយរីកាថ្នាក់លើបានបញ្ជាឲ្យពួកយើងទៅសហការជាមួយនឹងទ័ពជួរមុខដើម្បីវាយយកក្រុងលូឆាឲ្យបានមុនសត្រូវ ពួកយើងអស់ពេលហើយត្រូវប្រញាប់ទៅឲ្យលឿនទៅល្អហ៎កុំទាន់អាលយើងមិនដឹងភូមិសាស្ត្រក្រុងលូឆាទេចាំឡើងហោះមកវិញចាំគិតទៀត អូប៉ុណ្ណេះគួរតែគ្រាន់ហើយអាហ្វេមានបញ្ហាអីអេអាហ្វេចាំយើងផងហ៎មុននេះមានអ្នកមកទីនេះអាចជាស្ត្រីដែរទេតើដេញគេប្រកាសជាហេតុទឹករត់បាត់ហើយពួកយើងឆាប់ទៅវិញទៅរាយការណ៍លោកនេះភ្លាម មានតម្រុយពីទ័ពរំដោះពួកយើងនឹងអាចឈ្នះសង្គ្រាមនេះហើយអើគេជ្រុះតែយ៉ាងម៉េចទៅហើយខ្ញុំខ្ញុំខ្ញុំហើយស៊ើបដឹងពីផែនការរបស់ទ័ពរំដោះហើយនៅខ្ញុំត្រូវឆ្កែរបស់ក្រុមឆ្លប់យកការរបស់ទ័ពក្រហមឃើញអញ្ចឹងហើយខ្ញុំក៏លុតចូលទឹករត់គេចទៅសូម្បីតែឆ្កែមកក្បាលសោះក៏ឯងចាត់ការមិនបានដែរតែខ្ញុំទទួលបានតម្រុយខ្លះមកដែរខ្ញុំច្បាស់ថាពួកគេកំពុងតែឆ្ពោះទៅក្រុងលូឆាក្រុងលូឆាមើលតែពួកគេគ្រប់គ្រងតំបន់នោះហើយពួកយើងអាចមើលពីក្រោយស្ងាត់ស្ងាត់ពេលដែលទ័ពរំដោះចាប់ផ្ដើមវាយក្រុងលូឆាពួកយើងអាចយកកាំបិតចាក់ពីក្រោយពួកគេបាន លោកនេះខ្ញុំមានអារម្មណ៍ថាស្ត្រីកំពុងតែខ្លំមើលពួកយើង យើងត្រូវប្រុងប្រយ័ត្នពួកយើងនឹងជួបបញ្ហាធំបើសត្រូវដឹងផែនការយើងមុនពួកយើងជួយជាបន្ទាន់សមត្ថមិត្តពួកយើងត្រូវចេញពីទីនេះភ្លាមត្រូវបន្ថែមល្បឿនឲ្យបានលឿនបំផុត ហេលោកនេះមហូបទៅធ្វើឲ្យបុននេះនឹង ពួកយើងហូបតាមផ្លូវទៅ លោកម្ចាស់ហេតុអីក៏យើងត្រូវស្លៀកពាក់បែបនេះទៅវិញហើយនេះគ្មានដឹងស្អីពិតមែនផ្លូវបែបនេះគ្មានសុវត្ថិភាពនោះទេស្លៀកពាក់បែបនេះទើបពួកយើងមិនអាចជួបនឹងបញ្ហាដែរហេអភិបាលឆៃពិតជាគិតបានល្អពិតមែនអេលោកម្ចាស់តបរបស់មកហើយពួកគេចាប់ពួកយើងបែបនេះបាត់បត់នោះស្គីបទៅមើលគួយអបយ៉ាបាទេអូបែរដល់ស្គីបស្គីប លោកពូពូពូមកធ្វើអីនៅទីនេះ គឺថាខ្ញុំខ្ញុំខ្ញុំលោកទៅហ៊ានក្មួយប្រុសខ្ញុំវាខ្លាចកំភ្លើងខ្លាំងពេកពីថ្ងៃមុនមានបាញ់គ្នានៅមាននេះពួកយើងជាជនភៀសខ្លួនទេហត់ពេកទើបសម្រាប់នៅទីនេះសិនទៅ ពូពូច្បាស់ជាលំបាកហើយណែយកប្រាក់ខ្លះទៅទុកធ្វើដំណើរអត់ត្រូវឲ្យពូខ្ញុំចង់សួរពីរឿងមាននាងបន្តិចកុំកម្រើក លោកទាហានកំពុងធ្វើអីហ្នឹងពួកយើងពិតជាជនស្លូតត្រង់រត់ភៀសខ្លួនមែន រត់តែកំភ្លើងនៅក្របពេញមែនទេឆាយឆេពួកគេទៅត្រាក្រុងមាននាងនឹងលិខិតមួយច្បាប់ពីមេតបឡៃឆាទៅពូរបស់គេអភិបាលឆៃខ្ញុំល្បីឈ្មោះលោកយូរហើយចាប់ពួកគេចង់ទៅ បាទ លោកនេះខ្ញុំស៊ើបដឹងពីស្ថានភាពនៅក្រុងលូឆាងហើយ យ៉ាងម៉េចដែរ មានតែកងជីវពលគ្មានកងទ័ពធម្មតាទេប៉ុន្តែមានស្ពានទីនៅច្រកចូលងាយស្រួលក្នុងការការពារអភិបាលឆៃ អភិបាលឆៃមើលទៅពួកយើងត្រូវការលោកជួយបន្តិចហើយ បាទបាទប្រកាសជាបាទហើយ ធីរ៉ាផ្ញើសារទៅថ្នាក់លើភ្លាម ទទួលបញ្ជា សមត្ថមិត្តយើងត្រៀមខ្លួនសម្រាប់ធ្វើដំណើរយើងត្រូវទៅដល់ក្រុងលូឆាឲ្យមុនថ្ងៃលិច ជប់សិនជឿណាតើមកបុកទីជឿជាប្រកាសជាបាច់ហើយកុំបាច់អីខ្ញុំមកពីរដ្ឋាភិបាលមាននេះខ្ញុំគឺអភិបាលឆៃអភិបាលឆៃលេខមីបាទហើយដូចជាពូឯងមែនមើលតិចមើលសូមលោកអភិបាលមកមុខតិចទៅមើល ដល់វិញលោកហើយកុំលីល្បីឲ្យសោះ លីមីវ៉ាគឺឯងមែនទេយើងលឺសម្លេងឯងច្បាស់ខ្លាំងណាស់មាននេះត្រូវសត្រូវវាយយកបានហើយទម្រាំតែមកដល់ទីនេះនឹងថាយើងលំបាកប៉ុណ្ណាទេ លោកពូពិតជាលោកពូមែន អត់អត់លីមីវ៉ាសូម្បីតែសម្លេងពូរបស់ខ្លួនឯងក៏លែងស្គាល់ហើយ លោកពូជួយដើរមកមុខពីជំហានទៀតមកខ្ញុំសុំមើលមុខលោកពូឲ្យច្បាស់បន្តិច ខ្ញុំប្រាប់ឲ្យហើយកុំចង់លេងល្បិចឲ្យសោះមិនចឹងស្លាប់ បាទឲ្យពួកយើងចូលទៅឲ្យតែពួកយើងរៀបរៀងតបរំដោះបានសម្រេចពួកយើងនឹងអាចកំទេចតបរំដោះបានយ៉ាងងាយតែម្ដង អឺមែនហើយគឺជាពូរបស់ខ្ញុំ អញ្ចឹងទម្លាក់ស្ពានចូលមកប៉ុន្តែឲ្យពួកឯងម្នាក់ចូលមកបានហើយ បានលោកពូខ្ញុំនឹងមិនទៀបស្ពានឥឡូវនេះតែលោកពូមកតែម្នាក់ឯងទេ ត្រៀមខ្លួនបាញ់ទៅគ្នាយើងចូលចូល ចូលគឺពួកតបរំដោះលើស្ពានអាប់លៀងត្រៀមសម្រាប់ពួកគេទៅអត់ចាំពីឡងណាទីបំផុតបាញ់គ្នាហើយពួកឯងឆាប់ចូលទៅពួកឯងឆាប់ចូលទៅចូលចូល អីស្ត្រីមកពីក្រោយយើងគូហ្វីមកទៅអញយកគ្រឿងប្រភេទយន្តមកទៅបន្តទៅខាងក្រៅជុកឲ្យយើងបាន កៃឡៃហោះមានក្រុមទី2មកតាមយើងបាញ់ទៅពួកយើងត្រូវទៅឲ្យជាប់មិនអាចឲ្យពួកយើងអត់យើងទេ ទៅប្រឹងតស៊ូទៀតតាមព្រឹកមកទៅ ពួកយើងគួរត្រូវទីជាយ៉ាងមិនចឹងនឹងស្លាប់ទាំងអស់គ្នា អត់ទេពួកយើងត្រូវតែសម្រេចបេសកកម្មនេះទោះស្លាប់ក៏យើងត្រូវទប់ទល់ឲ្យបាន បងប្អូនអស់ជំនួយមកដល់ហើយចាំបាច់ជួយចាំបាច់ទៅ ពេលណាទៅក្រុមរស្មីធំទី2មកដល់ ទោះបីបានហាមសត្រូវចូលមកក្នុងដាច់ខាត បាញ់មកជុំទៀតព្រោះយើងប្រើក្លុកផ្លោកតែពួកគេស្លាប់តែម្ដងចូលស្មារតីចូលចូលឡាយអស់ជំនួយតរំដោះដល់ហើយព្រោះនេះពួកយើងគិតធ្វើយ៉ាងម៉េចទៅដល់ហើយតបរបស់តរំដោះដល់ហើយ គឺស្នេហ៍យ៉ាងអរគុណណាស់ដែលលោកមកមិនចឹងពួកយើងនឹងត្រូវវិនិច្ឆ័យមិនខានទេ ក្រោយពីទទួលបានដំណឹងពីថ្នាក់លើខ្ញុំសម្រុកចូលមកទីនេះយ៉ាងលឿន មិនក្រុងលូឆាមុនសិនចាំយើងនិយាយគ្នាទៀត ចូលចូលចូល ចូលចូល ដល់ដល់ដល់ហើយថយទៅចូលលើដៃបើមិនចង់ស្លាប់ទេលើកនេះពួកយើងវាយបានក្រុមលូឆាថែមទាំងយកបានរបស់ល្អច្រើនទៀតត្រូវអរគុណលោកមេកងស៊ីវហើយ រស្នេហ៍យ៉ាងកុំលេងសាច់នឹងខ្ញុំអីបើគ្មានលោកទេក្រុមតបដល់កំណត់ថ្មីយើងត្រូវខ្ទេចបាត់ទៅហើយ រីកាបញ្ជាពីថ្នាក់លើឲ្យពួកយើងឈ្មោះទៅមុខអានសុនឆាងក្បែរទន្លេតាទូបន្ទាប់ពីសម្រាប់រួច ហើយសូម្បីតែដកដង្ហើមក៏ដកមិនចង់បានដែរ